នរេបំរើម្នាក់ដែលមានឈ្មោះថាវ៉ៃឡាត្រូវបានគេចាត់ឲ្យទៅបំរើកូនមហាសិស្ស thai ហើយក៏ត្រូវជាកូនម្ចាស់សន្តាគៀនោះផងដែរហើយកូនមហាសិស្សមានឈ្មោះថាចេសីកានៅពេលដែលវ៉ៃឡាបានគោះទ្វារចេសីកាក៏បានបើកទ្វារឲ្យនាង រួយក៏បានបាត់ទ្វារទៅវិញមួយសន្ទុះក្រោយមកចេសិកាក៏បានបើកទ្វារហើយក៏បាននិយាយថាអូខេខ្ញុំធ្វើលេងទេចូលមកពេលដែលវ៉ៃឡាចូលទៅក្នុងបន្ទប់ក៏បានឃើញមិត្តភ័ក្តិចេសិកាដែលមានឈ្មោះថាអាលីសារួយអាលីសាក៏បាននិយាយថាតានាងបានទៅណាខ្ញុំបានទូរស័ព្ទទៅនាងកាលពី5នាទីមុនវ៉ៃឡាក៏បានតបថាខ្ញុំបានឈរនៅមុខបន្ទប់រួយក៏គោះទ្វារប៉ុន្តែអ្នកទាំងពីរមិនបើកទ្វារឲ្យខ្ញុំខ្ញុំគិតថាអ្នកទាំងពីរប្រហែលជាមិនឮខ្ញុំគោះទ្វារទេ Jessica ក៏បាននិយាយថាមិនអីទេអញ្ចឹងរួយនាងក៏បានយកកណ្ដឹងមកពាក់កវ៉ៃឡាហើយពួកយើងនៅលើសម្លេងនាងគ្រប់ពេលវេលានៅពេលដែលនាងមកទីនេះអានតើខ្លួនឯងជាអ្នកមានហ៊ានដើរមើងងាយគេនឹងធ្វើបាបគេឲ្យគេពាក់កណ្ដឹងមើលតែសັດភិតឬឯមិត្តភក្តិនឹងគឺថាជិះរឹកដូចគ្នាតែម្ដងរួយវ៉ៃឡាក៏បានតបទៅវិញថា អ្នកនាងខ្ញុំគិតថាវាមិនមែនជារឿងត្រឹមត្រូវទេភ្លៀមនោះចេសិកាក៏បានបញ្ជាឲ្យវ៉ាឡាបាក់កណ្ដឹងនោះវិញភ្លៀមហើយទីនេះគឺជាសនថាគាររបស់ខ្ញុំដូចនេះនាងចាត់ទុកថាវាគឺជាផ្នែកមួយនៃឯកស្ថាប័នការងាររបស់នាងទៅចុះនៅពេលនោះវ៉ាឡាគឺថាគ្មានជំរឿទេនាងក៏បានយកកណ្ដឹងមកពាក់ករបស់ខ្លួនឯងវិញចេសិកាក៏បានបន្តទៀតថា ឥឡូវនេះត្រូវតែសម្អិតស្បែកជើងរបស់ខ្ញុំជាមួយនឹងការពែកកណ្ដឹងនេះភ្លាមសំខាន់ធ្វើបាបគេហើយនៅថតវីដេអូទុកទៀតណាហើយវ៉ាឡាក៏បានដកកន្សែងចេញពីអៀមដើម្បីជូតស្បែកជើងឲ្យជេសិកាទោះបីនាងមិនពេញចិត្តនៅក្នុងការធ្វើក៏នាងនៅតែបញ្ខំចិត្តធ្វើដែរពីព្រោះនាងខ្លាចបាត់បង់ការងារមួយនេះភ្លាមនោះដែរប៉ាជេសិកាក៏បានមកដល់ហើយគាត់ក៏បានលាន់មាត់ថាតើមានរឿងអ្វីនៅទីនេះជេសិកាក៏បានស្លាំងកាងហើយក៏បាននិយាយថាលោកប៉ា ហើយលោកប៉ាក៏បានស្ដីបន្ទោសឲ្យចេសីកាតើកូនកំពុងធ្វើអីគេក៏បានធ្វើឲ្យប៉ាអាម៉ាស់ខ្លាំងណាស់ហើយបំផ្លាញទ្រព្យសម្បត្តិរបស់ប៉ាទៀតចេសីកាក៏បានតបថាប៉ាអាខ្ញុំមិនបានធ្វើរឿងទាំងអស់នេះទេមកពីអ្នកបំរើនោះมันបំរើកូនហើយនាងមិនចេះគួសមជាមួយនឹងកូនប៉ាគួរតែដេញនាងចេញទៅថាម៉េចមិនដេញនាងចេញពិតជាមិនគួរឲ្យជឿដែលកូនហ៊ាននិយាយពាក្យបែបនេះទៅកើតហើយរាល់ថ្ងៃនេះកូនបានធ្វើឲ្យខ្លាស month ពីហើយហើយតែបីបានជកូនសៀកពាក្យបែ ស្រីក៏បានតបថាឥឡូវនេះមហាវិទ្យាល័យបានបិទវិសមកាល តាលោកប៉ាដឹងទេថាខ្ញុំពិតជាធុញខ្លាំងណាស់អាលីសាហើយនឹងខ្ញុំគាត់តែចង់សម្រាប់រំហាកាយខ្លះតែប៉ុណ្ណោះលោកតាក៏តបថាតើកូនចង់សម្រាប់រំហាកាយមែនទេហើយរយៈពេលនេះកូនគិតតែពីរំហាកាយទេมันខិតខំរៀនសូត្រខ្លះទេប៉ាពិតជាមិនយល់តើតែសោះវាមិនចឹងទេលោកប៉ាខ្ញុំរៀនគ្រប់ពេលវេលាហ្នឹងហើយកូនមិនមានកម្លាំងឯណាធ្វើរឿងផ្សេងទៀតនោះទេនៅពេលនោះលោកប៉ាក៏បានបោះឯសំខាន់អ្នកអនាម័យនៅលើតុក កូនស្រីក៏បានលើកឯស្ថាននេះឡើងហើយក៏សួរថាតើនេះជាអ្វីតើនេះគឺជាអ្វីលោកបាលោកបាក៏បានតបថាកូនមើលវាទៅតើវាគឺជាអ្វីកូនចាំបាច់ត្រូវតែរៀនអំពីដំណ ্লাই នៃលុយលុយមិនមែនជាស្លឹកឈើទេដូចនេះកូនត្រូវតែធ្វើជាអ្នកអនាម័យនៅក្នុងស្ថាប័ននេះរយៈពេល2-3ខែតើកូនយល់ពីអ្វីដែលបាបាននិយាយទេកូនស្រីក៏បានតបថាតើបានិយាយលេងទេមែនទេកូនមិនធ្វើវានោះទេទេកូនត្រូវតែធ្វើវាបើមិនដូច្នោះទេ កូននឹងមិនធ្វើបានលុយសម្រាប់គុតគងក្នុងការរៀនសូត្របន្តទៀតទេកូនស្រីក៏បានតបថាតើវាយ៉ាងម៉េចទៅលោកប៉ាឥឡូវប៉ាចេះដាក់លក្ខខណ្ឌឲ្យកូនទៀតកូនយល់ព្រមលោកប៉ាប៉ុន្តែកូនក៏មានលក្ខខណ្ឌមួយវិញដែរបើមិនជិកូនអាចធ្វើបានប៉ាត្រូវតែឲ្យកាត់មាសរបស់ប៉ាមកឲ្យខ្ញុំ លោកប៉ាក៏ឆ្លើយយល់ព្រមជាមួយកូនស្រីរួចចេសិកាក៏បានយកឯកសម្ឋាននោះដើរចេញទៅបន្ទប់លោកប៉ាទៅចេសិកាក៏បានឆ្លៀតឯកសម្ឋាននៅអនាម័យហើយក៏កំពុងរៀបចំសម្ភារៈនិងឧបករណ៍ផ្សេងផ្សេងនៅក្នុងបន្ទប់ដាក់សម្ភារៈអនាម័យហើយពេលនោះវ៉ៃឡាក៏បានមកដល់ចេសិកាក៏បានសួរថាតើនាងកំពុងធ្វើអ្វីវ៉ៃឡាក៏បានតបវិញថាកុំភ្លេចពាក់ស្រោមដៃរបស់នាងផងសារធាតុគីមីទាំងនេះអាចប៉ះពាល់ដល់ស្បែកដៃរបស់នាងបានចេសិកាក៏បានតបថាខ្ញុំមិនត្រូវការដំบวนមានរបស់នាងទេ វ៉ៃឡាក៏តបមិនអីទេអញ្ចឹងរួយនាងក៏បានដើរចេញទៅហើយចេសិកាក៏នៅបន្តរៀបចំសម្ភារៈផ្សេងៗនៅក្នុងបន្ទប់នោះទៀតបន្តមកទៀតវ៉ៃឡាក៏បានសួរទៅកាន់ចេសិកាថាភៀវថ្មីនឹងមក check-in នៅកន្លះណောင်းទៀតតើនាងរៀបចំបន្ទប់នេះតពេលចេសិកាក៏បានតបថាភៀវបានដាក់ក្រមុំទីនជាប់ពេញលឺកំរាព្រំខ្ញុំមិនអាចយកវាចេញបានទេនេះគឺជាលទ្ធផលនៃការញ៉ាំមហាពេលល្ងាចបែបរ៉ូមែនទិកវ៉ៃឡាក៏បានតបថា រួនតែប៉ុណ្ណឹងគឺយើងអាចដោះស្រាយបានមិនអីទេវ៉ាឡាក៏បានយកក្រដាស់ជូតមាត់ដាក់ពីលើក្រមួននោះហើយយកឆ្នាំងអ៊ុតអ៊ុតពីលើក្រមួននោះក៏បានរលាយហើយជាប់ជាមួយនឹងក្រដាស់ហើយនាងក៏បានយកក្រមួនជែងពីគម្ពីរប្រមបានវ៉ាឡាក៏បានបន្តទៀតថាខ្ញុំនឹងនៅសម្អាតនៅបន្ទប់នេះបើមិនជានាងយល់ព្រមយកអាហារពេលព្រឹកទៅឲ្យបន្ទប់លេខ412ហើយនឹងបន្ទប់613 जेसिका ក៏បានងក់ក្បាលយល់ព្រមវ៉ាឡាក៏បានបន្តទៀតថាប៉ុន្តែត្រូវយកទៅបន្ទប់412មុន គឺ Mr. Baxter គាត់ត្រូវការញ៉ាំឆ្នាំជាមួយនឹងអាហារទាំងនេះហើយតែបន្ទប់613ប៉ុន្តែមិនចាំបាយយកនំប៉័ងទៅទេពីព្រោះនាងតបអាហារចេសិកាក៏បានឆ្លើយថាតើនាងចង់ចាំវាដែររបៀបណាក្នុងនាមយើងជាអ្នកបម្រើមិនមែនគិតតែរឿងសម្អាតនោះទេកាងាររបស់យើងត្រូវមើលថាអតិថិជនឲ្យបានល្អចេសិកាក៏បានងើបឡើងដើម្បីទៅយកអាហារពេលព្រឹកទៅឲ្យភ ්‍ය 우ដែលវាយឡាបានរៀបរាប់ចេសិកាក៏បានគោះទ្វារភ ්‍ය 우រួចនាងក៏បានហុចអាហារទៅឲ្យពួកគេពីមួយបន្ទប់ទៅមួយបន្ទប់ នាងខំញញឹមទៅកាន់អ្នកតេជជនដើម្បីឲ្យសេវាកម្មរបស់នាងធ្វើបានល្អនៅក្នុងថ្ងៃនេះផងដែរចេសីកាគឺថាបានលើកមុខអាហារជួនភឿជាច្រើនបន្ទប់ចាមិនមែនត្រឹមតែពីរបន្ទប់នោះទេហើយមុខរបស់នាងនៅតែខំញញឹមញញឹមជានិច្ចបន្ទាប់ពីនាងបានលើកអាហារជួនភឿសັບគ្រប់អស់ហើយគឺថាដល់ម៉ោងរបស់នាងសមអាចបន្ទប់វិញម្ដង ជួនជាចាយដានអីនាងក៏បានមកសម្អាតនៅក្នុងបន្ទប់មិត្តភ័ក្ររបស់នាងហើយមិត្តនាងក៏បានសួរចម្អល់អោយនាងជាខ្លាំងហើយក៏បានស្រែកប្រាប់ដល់មិត្តដតីទៀតថាអ្នកទាំងអស់គ្នាមកមើលនេះចេសិកាស្លៀកពាក់ជាអ្នកបម្រើចេសិកាក៏បានតបថាខ្ញុំមិនមែនជាអ្នកបម្រើទេខ្ញុំគឺជាអ្នកសម្អាតទីពីរខ្ញុំមិនមែនស្លៀកសម្បពាក់នេះសម្រាប់នាងនោះទេខ្ញុំមកទីនេះដើម្បីធ្វើការហើយឈប់រញ៉េរញ៉ៃជាមួយនឹងខ្ញុំខ្ញុំសម្អាតតែមួយផ្លិតទេហើយខ្ញុំនឹងជញ្ជែងទៅហើយ នៅពេលនោះអាលីសាក៏បានទាញកញ្ចប់นมឲ្យជ្រុះនៅលើព្រំរួយនាងក៏បាននិយាយថាចង់ទៅមែនលួតចង្គង់រស់វាភ្លាមអ្នកបំរើចេសីកាក៏តបថាតើនាងចង់ធ្វើអីអាលីសាចេញពីទីនេះភ្លាមនេះគឺជាសន្តិការរបស់ខ្ញុំហើយបំភ្លេចវាទៅ ដែលនាងចង់ឲ្យខ្ញុំរត់ជង្គង់នោះអាលីសាក៏តបថាខ្ញុំនឹងប្រាប់ប៉ានាងថានាងមិនមានវាសមាការនៅឯសាលាទេហើយខ្ញុំគិតថាគាត់នឹងភញផ្អើនៅពេលដែលកូនស្រីជិះទីឆ្លលាញរបស់គាត់បានគេចសាលាអររយៈបេ6ខែហើយហើយបានយកលុយការសិក្សាទៅដើរលេងទៅវិញ ដរ bon ុណេះកំតតមត់ជាមួយខ្ញុំធ្វើអ្វីដែរខ្ញុំប្រាប់ទៅជេសីកានៅពេលដែលឮសំដីអស់ទាំងនេះគឺថានាងគ្មានអ្វីតបតទេក៏ព្រោះតែនាងមិនចង់ឲ្យប៉ារបស់នាងដឹងថានាងកុហកគាត់មិត្តភ័ក្តិដែលជ rott តែល្អៗជាមួយគ្នាគ្រាន់តែគ្នាធ្លាក់ខ្លួនបន្តិចក៏ចាប់ដើមមើងយាយគ្នាទៅហើយអាលីសាក៏បានបន្តទៀតថាអេអ្នកបំរើមួយទៀតចូលមកវ៉ាឡាក៏បាននិយាយទៅកាន់ជេសីកាថានាងចេញទៅក្រៅទៅទីនេះទុកឲ្យខ្ញុំធ្វើអាលីសាក៏បាននិយាយទៀតថាតើនាងព្រ តើអ្នកហ៊ានធ្វើបែបនេះដោយរបៀបណា?ហេចេសីកាខ្ញុំគ្រាន់តែធ្វើវាលេងទេតា?តែនេះមិនមែនជារឿងកំ pl ែងទេវាគឺជាទង្វើអសិលធម៌ខ្ញុំសុំទោសខ្ញុំធ្លាប់ជាមិត្តភក្តិជាមួយនាងប៉ុន្តែធាតផ្ទៃរបស់ពួកយើងដូចជាស្ត្រីនឹងគ្នាទៅវិញទេវ៉ៃឡាអោយខ្ញុំសុំទោសដែលធ្វើមិនល្អចំពោះនាងខ្ញុំវង្វេងមួយពេលប៉ុន្តែខ្ញុំមិនដូចអ្នកទាំងអស់គ្នានេះទេឲ្យអ្នកទាំងអស់គ្នាឆាប់ចេញពីទីនេះភ្លាមនាងមិនអាចដេញពួកយើងចេញពីទីនេះបានទេបើមិនជានាងដេញពួកយើងចេញ ខ្ញុំនឹងប្រាប់ប៉ារបស់នាងអំពីការមិនចូលរៀនរបស់នាងបាននាងទៅប្រាប់គាត់ទៅ គាត់សំតែដឹងពីការប៉ັດនៃរឿងនេះហើយខ្ញុំក៏សង្ឃឹមថាឯងនឹងទៅប្រាប់គាត់ហើយលើនេះពួកឯងគួរតែប្រញាប់ទៅមុនពេលដែលខ្ញុំចិច្ចប៊ូតុងហៅសនធិសកឲ្យមកពីប្រសនធិសកនៅក្នុងសង្ឃាគារនេះចូលចិត្តបំមនុស្សដូចជាឯងចូលទៅក្នុងធុងសម្រាប់ណានៅពេលនោះដែរមិត្តភក្តិទាំងអស់គ្នាក៏បានរត់ចៃជើងគ្នាទៅហើយអាលីសាក៏បានស្ライតាអេពួកឯងចាំយើងផងយើងគ្មានអីជីះទេរួយនាងក៏បានរត់ចេញតាមក្រោយគឺថាលឿនតែម្ដងស្មានតែខ្លាំងចេះខ្លាចដែរហើយអាឡានឹងជេស ជាខ្លាំងហើយពួកគេតាំងពីណេះក៏បានយល់ចិត្តគ្នាឱកគ្នាឆ្ល lãi គ្នាហើយនឹងរាប់អានគ្នាធ្វើជាមិត្តល្អចាប់ពីពេលនេះតទៅរួយចេសកាក៏បានទៅរកលោកប៉ានៅឯបន្ទប់ធ្វើការលោកប៉ាក៏បានសួរថាប៉ាឮថាកូនបានដេញភ িয়োগ ចេញពីសន្តិការគេមែនទេប៉ាពិតជាអស់សង្ឃឹមចំពោះកូនខ្លាំងណាស់ហើយចេសកាក៏បានតបវិញថាខ្ញុំចាញ់ហើយលោកប៉ាតែមិនមែនការងារនោះទេប៉ុន្តែវាពេញមួយជីវិតរបស់ខ្ញុំខ្ញុំធ្លាប់បានប្រមាទមើងងាយអ្នកដតៃហើយក៏ហក់សំបីតាលោកប៉ា ប៉ាខ្ញុំបានជួយការសិក្សាខ្ញុំបច្ចុប្បន្នកាកខ្មាសអៀនខ្លាំងណាស់ហើយកូនគួរតែປັບការប៉ັດដល់លោកប៉ាប៉ុន្តែផ្ទុយទៅវិញកូនបែរជាយកលុយទាំងនោះទៅចាយវាយអត់ប្រយោជន៍ទៅវិញប៉ុន្តែកូននឹងធ្វើការរកលុយដើម្បីសងប៉ាឲ្យគ្រប់ចំនួនមកវិញមិនអស់ខ្វះមួយកាក់មួយសេននោះទេកូនសូមសន្យាប៉ាបច្ចុប្បន្នមានមោទនភាពចំពោះកូនណាស់កូនសំឡាញ់ថាម៉េចលោកប៉ាមានមោទនភាពចំពោះកូនមនុស្សម្នាមម្នាក់តែងតែមានកំហុសវាមិនមែនជាអវ័យដែលធ្វើឲ្យយើងខ្លាចជាមនុស្សអាក្រក់នោះទេ ប៉ុន្តែអ្វីដែលធ្វើឲ្យយើងคล้ายជា mnu អក្រកនោះគឺมันមានឆន្ទៈដើម្បីកែប្រែកំហុសរបស់ខ្លួនមានអ្នកណាទៅដឹងទៅប្រហែលជាកូនអាចคล้ายជាអ្នកគ្រប់គ្រងស្ថានភាពនេះស្ថាប័នហើយកូននៅមានពេលវេលាដល់វែងឆ្ងាយទៀតកូនស្រីក៏បានតបវិញថាប៉ាអរគុណប៉ាកូនរីករាយណាស់ដែលប៉ាជឿជាក់លើកូន ប៉ុន្តែកូនគិតថាមានមនុស្សម្នាក់ដែលស័កសមនឹងទទួលបានការងារនេះជាងកូននាងបានរស់នៅទីនេះហើយនាងបង្រៀនកូននៅអវ័យជាច្រើនហើយកូនគិតថាសន្តានការនេះគួរតែគិតគូនាងឲ្យល្អជាងនេះរួយកូននឹងស្នាក់នៅទីនេះហើយធ្វើការផាតថាមជាអ្នកសម្អាតមុនពេលដែលកូនទៅរៀនវិញព្រោះកូនមានរឿងជាច្រើនដែលត្រូវរៀនរួយលោកប៉ាក៏បានតបទៅវិញថាកូនសម្លាញ់ពួកយើងមានរឿងជាច្រើនដែលត្រូវរៀន បាឆ្ល lãi កូនកូនក៏ឆ្ល lãi លោកប៉ាដែរប៉ាពិតជាមានមោទនភាពចំពោះកូនណា